បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះដែរគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនពាក់ព័ន្ធជាមួយនឹងការបង្កើត account ធនាគារមួយទៀតហើយដែលធនាគារនេះគឺមានឈ្មោះថា Print Bank ហើយធនាគារនេះគឺបានដំណើរការក្នុងស្រុកខ្មែររបស់យើងហើយបាទចឹងសម្រាប់ការបង្កើតកងធនាគារនេះគឺមានអត្ថប្រយោជន៍ដល់យើងនៅពេលយើងបង្កើតនៅក្នុងពេលបច្ចុប្បន្ននេះបាទគឺធនាគារគឺគេនឹង free ទឹកប្រាក់ចំនួន$5មកឲ្យយើងរៀងរាល់អ្នកដែលគាត់បង្កើតថ្មីបាទអញ្ចឹងដើម្បីកុំឲ្យឱកាសនេះខុសពេលបងប្អូនគួរតែធ្វើការបង្កើត account ធនាគារ Print Bank នេះមួយដើម្បីទទួលបានទឹកប្រាក់ចំនួន$5ហើយទឹកប្រាក់ចំនួន$5នេះទៀតគឺយើងអាចយកមកបញ្ចូលជាការទូរស័ព្ទបានបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានបង្កើតទេខ្ញុំគិតថាបងប្អូនគួរតែបង្កើតអ្នកនេះមួយទៅព្រោះថាវាមិនអត់ប្រយោជន៍ទេយើងគ្រាន់តែធ្វើការបង្កើតឲ្យទុកក្នុងទូរស័ព្ទដៃរបស់យើងបាទអញ្ចឹងនៅពេលយើងចាំបាច់ប្រើប្រាស់ជាមួយ Print Bank នេះគឺយើងមានស្រាប់ម្ដងហើយសម្រាប់បងប្អូនដែលបង្កើតថ្មីដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺយើងនឹងទទួលបានទឹកប្រាក់ចំនួន$5ភ្លាមហើយសម្រាប់បងប្អូនដែលធ្វើការណែនាំបន្តក៏ទទួលបានទឹកប្រាក់ចំនួន$2បន្ថែមទៀតដែរនៅពេលយើងណែនាំមិត្តភក្តិម្នាក់ឲ្យគាត់បង្កើតជាមួយធនាគារមួយនេះដូចគ្នាអញ្ចឹងបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ចេះបង្កើតជាមួយនឹង account ធនាគារ Print Bank ហើយដើម្បីទទួលបានទឹកប្រាក់ចំនួន$5បងប្អូនអាចតាមដានទស្សនាវីដេអូរបស់ខ្ញុំតាមរហូតដល់ចប់និងបងប្អូននឹងដឹងពីរបៀបនៃការបង្កើតធនាគារ account Print Bank នេះដោយរបៀបណាបាទឥឡូវយើងចូលទៅតាមដានទស្សនាទាំងអស់គ្នាបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បង្កើតជាមួយនឹង account ធនាគារ Print Bank នេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវធ្វើការចុះឈ្មោះតាមរយៈ link ណែនាំជាមុនសិនបាទអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតាមដានទស្សនាវីដេអូរបស់លោកខ្ញុំបាទបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបាទបងប្អូនឃើញសញ្ញាព្រួយបានចុះក្រោមហ្នឹងបងប្អូនចុចលើវាបន្ទាប់មកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបងប្អូននឹងឃើញខ្ញុំសរសេរថាចុចលើ link ដើម្បីទទួលបានទឹកប្រាក់ចំនួន$5ហើយដើម្បីយើងអាចចុចឈ្មោះបានជាមួយធនាគារ Print Bank ផងដែរបាទអញ្ចឹងបងប្អូនគ្រាន់តែចុចលើ link ពណ៌ខៀវនេះមកបន្ទាប់មកទៀតគឺបងប្អូននឹងឃើញទម្រង់បែបនេះគឺវានឹងនាំយើងចូលមកដល់ក្នុងទម្រង់បែបនេះបាទចាំមកដល់កន្លែងនេះគឺគេតម្រូវបងប្អូនទាំងអស់គ្នាធ្វើការដាក់ជាលេខទូរស័ព្ទហើយលេខទូរស័ព្ទហ្នឹងគឺត្រូវតែជាលេខទូរស័ព្ទដែលយើងមិនដែលធ្លាប់បង្កើតជាមួយធនាគារ Print Bank នេះតាំងពីដើមមកទេបាទអញ្ចឹងលេខទូរស័ព្ទនេះគឺលេខទូរស័ព្ទថ្មីគឺយើងអាចយកមកបង្កើតជាមួយធនាគារ Print Bank ទេបាទអញ្ចឹងខាងលើនេះបងប្អូនអាចធ្វើការបំពេញជាលេខទូរស័ព្ទមកបាទអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការបំពេញលេខទូរស័ព្ទហើយបងប្អូនក៏លេខមកខាងក្រោមកន្លែងនេះបាទគឺគេឲ្យយើងធ្វើការបំពេញអក្សរខាងក្រោមហ្នឹងបាទបងប្អូនពេញកន្លែងនេះមកកន្លែងនេះគឺមានអក្សរ N double A មានន័យថា A ពីរដងបន្ទាប់មកទៀតគឺ W បាទអញ្ចឹងបងប្អូនបំពេញឲ្យដូចគេនឹងមកបាទកន្លែងអក្សរហ្នឹងគឺអត់ដូចគ្នាទេអញ្ចឹងបងប្អូនឃើញអក្សរអីបងប្អូនបំពេញអក្សរហ្នឹងមកគឺវាមានចំនួន4ខ្ទង់ឬក៏អាច5ខ្ទង់ទៅតាមក្រុមហ៊ុនគេដាក់ឲ្យណាអញ្ចឹងបងប្អូនឃើញអក្សរបំពេញអក្សរហ្នឹងមកបាទអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការបំពេញអក្សររួចរាល់ហើយបងប្អូនចុចលើពាក្យថាផ្ញើកូដ OTP បាទបងប្អូនចុច line ហ្នឹងមកបន្ទាប់មកទៀតគឺគេនឹង load ពាក្យថា success ហើយបងប្អូនឃើញខាងក្រោមនេះគឺវា load ជានាទីបាទអញ្ចឹងគឺវានឹង load លេខកូដចូលទៅក្នុងទូរស័ព្ទដៃដែលបងប្អូនបានដាក់ខាងលើនេះបាទលេខទូរស័ព្ទដៃដែលបងប្អូនបានដាក់ខាងលើហ្នឹងបន្ទាប់មកទៀតនៅពេលបងប្អូនទទួលបានលេខកូដហើយបងប្អូនយកលេខកូដដែលគេផ្ញើចូលលេខទូរស័ព្ទដៃរបស់យើងហ្នឹងមកបំពេញនៅត្រង់ចំណុចពាក្យថា OTP ដែលទទួលបានគឺលេខកូដគឺមានចំនួន6ខ្ទង់បាទអញ្ចឹងបងប្អូនបំពេញលេខកូដត្រង់ចំណុចហ្នឹងមកបន្ទាប់មកទៀតនៅពេលបងប្អូនបំពេញហើយបាទអញ្ចឹងកន្លែងមាន3ចំណុចហើយងាយស្រួលទេបងប្អូនបំពេញហើយបងប្អូនឃើញខាងក្រោមនេះគេដាក់ថាយល់ព្រមជាមួយនឹងលក្ខខណ្ឌបាទបញ្ញត្តិនិងលក្ខខណ្ឌបងប្អូនចុចកន្លែងនេះកន្លែងពងមូលចុចឲ្យវាលោតពណ៌ខៀវមកបន្ទាប់មកទៀតគឺបងប្អូននឹងឃើញទម្រង់បែបនេះបាទគេដាក់ថាសូមអបអរសាទរដែលបានក្លាយជាសមាជិករបស់យើងហើយសម្រាប់កម្មវិធីដើម្បីដំណើរការចូលប្រើប្រាស់អញ្ចឹងមានន័យថាយើងបានធ្វើការបង្កើតអ្នកនេះឬមានន័យថាយើងអាចចូលជាសមាជិកជាមួយ Print Bank ហើយប៉ុន្តែបងប្អូនទាំងអស់គ្នាត្រូវធ្វើការដំឡើងកម្មវិធី Print Bank App នៅលើទូរស័ព្ទដៃរបស់យើងមួយទៀតសិនបាទអញ្ចឹងបងប្អូនកន្លែងមកខាងក្រោមបងប្អូននឹងឃើញពាក្យថាទាញយកកម្មវិធីអញ្ចឹងបងប្អូនចុចលើវាមកបន្ទាប់មកទៀតគឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់បែបនេះបងប្អូនកន្លែងមើលខាងលើបាទបងប្អូនឃើញពាក្យថា install បាទឬក៏ដំឡើងបើសិនមកទូរស័ព្ទដៃបងប្អូនដាក់ជាអក្សរខ្មែរវាដាក់ពាក្យថាដំឡើងអញ្ចឹងបងប្អូនចុចលើវាមកបន្ទាប់មកទៀតនៅពេលបងប្អូនដំឡើងពេញគឺបងប្អូននឹងឃើញកន្លែងនេះបាទគឺដំឡើងអត់យូរទេប្រហែលជា1នាទីទេឬក៏អត់ដល់ផងបើអ៊ីនធឺណិតរបស់យើងដើរលឿនណាបងប្អូនឃើញកន្លែងនេះវាដាក់ពាក្យថា open នៅពេលយើងដំឡើងពេញហើយឬក៏បើកអញ្ចឹងបងប្អូនចុចលើពាក្យថា open ហ្នឹងមកគឺវានឹងនាំយើងចូលមកដល់ក្នុងទម្រង់នៃការចុះឈ្មោះដំបូងជាមួយធនាគារ Print Bank តែម្ដងបាទចុះមកដល់កន្លែងនេះគឺបងប្អូនទាំងអស់គ្នាឃើញខាងក្រោមនេះក៏ឲ្យយើងធ្វើការជ្រើសរើសភាសាអញ្ចឹងបងប្អូនចង់ជ្រើសរើសភាសាអង់គ្លេសបងប្អូនដាក់អង់គ្លេសមកខ្មែរដាក់ខ្មែរចិនដាក់ចិនមក
ចឹងបន្ទាប់ពីបងប្អូនធ្វើការជ្រើសរើសភាសារួចរាល់អស់ហើយបាទអញ្ចឹងកន្លែងនេះខ្ញុំសូមជ្រើសរើសជាភាសាខ្មែរបាទបងប្អូនគ្រាន់យកម្រាមដៃរបស់យើងចុចលើភាសាខ្មែរព្រោះថាវាជាកាមេរ៉ាភាសារបស់យើងបាទបន្ទាប់មកទៀតនៅពេលបងប្អូនជ្រើសរើសភាសាអស់ហើយបងប្អូនកន្លែងមើលខាងក្រោមបាទអញ្ចឹងនៅពេលយើងចុចភាសាខ្មែរគឺវានឹងបដូរទៅជាភាសាខ្មែរតែម្ដងបងប្អូនឃើញខាងក្រោមគេមានពីរជម្រើសបាទជម្រើសទី1គឺដាក់ពាក្យថាដំណើរការជាមួយធនាគារ print បាទអញ្ចឹងកន្លែងហ្នឹងគឺសម្រាប់បងប្អូនដែលមានគណនីហើយបងប្អូនគ្រាន់តែចុចកន្លែងហ្នឹងទៅគឺបងប្អូនបំពេញជាមួយ password និងឈ្មោះបងប្អូនបងប្អូននឹងអាចធ្វើការចូលទៅក្នុងចូលប្រើប្រាស់ជាមួយ print bank តែម្ដងហើយសម្រាប់បងប្អូនដែលអត់ទាន់មាន account ឬក៏គណនីទេបងប្អូនត្រូវតែចូលមកកន្លែងនេះសិនជាមុនសិនបងប្អូនចុចលើពាក្យថាបើកគណនី print account បាទបងប្អូនចុចកន្លែងហ្នឹងមកបន្ទាប់មកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះគឺជាមួយលក្ខខណ្ឌផ្សេងដែលក្រុមហ៊ុនគេណែនាំយើងបាទចុះមកដល់កន្លែងហ្នឹងបងប្អូនអានតិចទៅឬក៏អត់អានក៏បានដែរវាអត់មានបញ្ហាទេបាទអញ្ចឹងបងប្អូនកន្លែងនេះគេដាក់ឲ្យយើងធ្វើការបំពេញជាអត្តសញ្ញាណប័ណ្ណហើយជ្រើសរើសរូបិយប័ណ្ណគណនីបាទអញ្ចឹងបងប្អូនត្រូវតែមានគណនីអត្តសញ្ញាណប័ណ្ណមួយត្រៀមទុកជាមួយនឹងការបង្កើត print bank នេះហើយសម្រាប់បងប្អូនដែលអត់មានតញ្ញប័ណ្ណទេបាទបងប្អូនអាចយកតញ្ញប័ណ្ណពុកម្ដាយរបស់យើងដាក់សិនទៅព្រោះថាវាអត់បញ្ហាទេព្រោះថាលក្ខខណ្ឌរបស់គេគឺត្រូវឲ្យមានអាយុចាប់ពី18ឆ្នាំឡើងទៅបន្ទាប់ទៀតបងប្អូនកន្លែងខាងក្រោមបងប្អូនចុចលើពាក្យថាជំហានបន្ទាប់បាទបងប្អូនជំហានបន្ទាប់គឺគេនឹងឲ្យបងប្អូនទាំងអស់គ្នាធ្វើការបំពេញចលេខទូរស័ព្ទម្ដងទៀតបាទអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនត្រូវធ្វើការបំពេញចលេខទូរស័ព្ទឲ្យដូចជាមួយលេខទូរស័ព្ទដែលយើងបានដាក់ការពីដែលខ្ញុំបានបង្ហាញពីដើមវីដេអូណាបាទបងប្អូនដាក់ដូចគ្នាមកបងប្អូនដាក់លេខទូរស័ព្ទកាលនោះលេខទូរស័ព្ទអីបងប្អូនដាក់វិញមកបន្ទាប់បងប្អូនធ្វើការបំពេញលេខទូរស័ព្ទហើយបងប្អូនចុចលើពាក្យថាជំហានបន្ទាប់បាទគឺគេនឹងផ្ញើលេខកូដចំនួន6ខ្ទង់ម្ដងទៀតចូលមកក្នុងលេខទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាចលេខទូរស័ព្ទដៃរបស់បងប្អូនបានដាក់មិញហ្នឹងបាទអញ្ចឹងបងប្អូនអត់អីបាក់ទេនៅពេលដែលក្រុមហ៊ុនគេផ្ញើលេខទូរស័ព្ទលេខកូដចំនួន6ខ្ទង់ហើយបងប្អូនយកលេខកូដ6ខ្ទង់មកបំពេញត្រង់ចំណុចនេះបាទបងប្អូនបំពេញហើយគឺវានឹងលោតចេញជាទម្រង់នេះតែម្ដងបាទអញ្ចឹងមកដល់កន្លែងនេះគឺលក្ខខណ្ឌទៀតហើយបាទអញ្ចឹងជាទៅជាមួយនឹងការបង្កើតកងធនាគារគឺគេមានលក្ខខណ្ឌផ្សេងជាពិសេសគឺជាមួយគណនីធនាគារដែលមានសុវត្ថិភាពខ្ពស់គឺវាពាក់ព័ន្ធជាមួយនឹងការឲ្យយើងអានជាមួយលក្ខខណ្ឌគេច្បាស់លាស់បាទអញ្ចឹងលក្ខខណ្ឌទាំងអស់ហ្នឹងគឺវាអត់អីជាបញ្ហាទេនៅពេលបងប្អូនដល់កន្លែងហ្នឹងបងប្អូនចុចកន្លែងខាងក្រោមនេះខ្ញុំអាននឹងយល់ព្រមជាមួយនឹងបញ្ញត្តិនិងលក្ខខណ្ឌបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនចុចកន្លែងវងមូលពណ៌សហ្នឹងឲ្យវាលោតជាខៀវបន្តិចមកហើយបងប្អូនចុចលើពាក្យថាជំហានបន្ទាប់បាទបន្ទាប់មកទៀតបាទបងប្អូនឃើញកន្លែងនេះហើយឲ្យវាចុចឲ្យចេញពណ៌ខៀវមកបងប្អូនចុចលើពាក្យជំហានបន្ទាប់គឺវានឹងលោតមកដល់ចំណុចកន្លែងនេះបាទអញ្ចឹងមកដល់កន្លែងនេះគឺគេឲ្យបងប្អូនទាំងអស់គ្នាផ្ទៀងផ្ទាត់ជាមួយតញ្ញប័ណ្ណរបស់យើងឲ្យហើយគេនឹងឲ្យយើងធ្វើការថតជាមួយតញ្ញប័ណ្ណរបស់យើងតែម្ដងថតផ្ទៃខាងមុខណាបាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនអាចចុចលើពាក្យថាអូខេខ្ញុំរួចរាល់បាទអញ្ចឹងកន្លែងនេះគឺជាកន្លែងមួយដែលឲ្យយើងថតជាមួយអត្តសញ្ញាណប័ណ្ណរបស់យើងបាទអញ្ចឹងបងប្អូនយកអត្តសញ្ញាណប័ណ្ណរបស់យើងផ្ទៃខាងមុខមកថតមកបាទអញ្ចឹងកន្លែងនេះខ្ញុំថតហើយតែខ្ញុំសូមធ្វើការបាំងតិចសិនបាទយើងយកអត្តសញ្ញាណប័ណ្ណយើងមកថតផ្ទៃខាងមុខផ្ទៃខាងមុខគឺមានឈ្មោះមានលេខកូដអត្តសញ្ញាណប័ណ្ណមានខែធម្មតារបស់យើងទៅមិនមែនថតផ្ទៃខាងក្រោយទេបាទបងប្អូនថតផ្ទៃខាងមុខហើយពេលបងប្អូនថតហើយបងប្អូនចុចលើពាក្យថាយល់ព្រមនឹងបន្ទាប់ឬក៏បើសិនបងប្អូនទាំងអស់គ្នាថតតាន់ច្បាស់ទេបងប្អូនអាចចុចលើពាក្យថាព្យាយាមម្ដងទៀតអញ្ចឹងបងប្អូនថតម្ដងទៀតមកបាទអញ្ចឹងពេលបងប្អូនថតហើយមានន័យថាបងប្អូនគិតថាវាល្អហើយបងប្អូនចុចលើពាក្យថាយល់ព្រមនឹងបន្ទាប់បាទអញ្ចឹងបងប្អូនឃើញឡើងនេះនៅពេលយើងថតតញ្ញប័ណ្ណអស់ហើយគឺវានឹងលោតចេញមកជាទម្រង់បែបនេះតែម្ដងគឺវាលោតចេញជាទម្រង់មួយដែលបញ្ជាក់ពីលេខតញ្ញប័ណ្ណរបស់យើងភេទហើយខែឆ្នាំកំណើតនិងការបរិច្ឆេទផុតកំណត់តញ្ញប័ណ្ណរបស់យើងគឺវាលោតឲ្យយើងអូតូតែម្ដងបាទគឺគេ scan យកតែម្ដងបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាខ្ញុំផ្ទាត់ថាវាត្រូវជាមួយតញ្ញប័ណ្ណរបស់យើងហើយនៅខាងក្រោមរបស់នេះបាទអញ្ចឹងកន្លែងនេះព្រោះវាពាក់ព័ន្ធជាមួយនឹងតញ្ញប័ណ្ណជាងខ្ញុំសូមធ្វើការបាំងតែម្ដងបាទអញ្ចឹងសូមអធិស្ឋានផងជាងអត់វិបាកទេបងប្អូនអាចផ្ទៀងផ្ទាត់ទៅបាទបងប្អូនធ្វើតាមខ្ញុំទៅគឺបងប្អូននឹងអាចទទួលបានការបង្កើតនៃ account print bank តែម្ដងបាទអញ្ចឹងមកដល់កន្លែងនេះហើយបងប្អូនគ្រាន់តែចុចលើពាក្យថាយល់ព្រមនឹងបន្ទាប់ទៀតមកបាទអញ្ចឹងមកដល់កន្លែងនេះគឺការ scan មុខវិញបាទអញ្ចឹងមកដល់នេះគឺជាទម្រង់ការ scan មុខតែបងប្អូនគ្រាន់តែចុចលើពាក្យថាអូខេខ្ញុំរួចរាល់ហើយបងប្អូនថត scan មុខរបស់យើងមកបាទនៅពេលយើង scan ហើយបងប្អូនឃើញឡើងនេះបាទមុខខ្ញុំអត់ទៅស្អាតទេតែ scan ហើយគឺវាលោតចេញមកអញ្ចឹងតែម្ដងនៅពេលបងប្អូន scan ហើយគឺវាលោតជាប់អញ្ចឹងហើយគឺយើងថត selfie លក្ខណៈ selfie ណាបាទអញ្ចឹងគឺវាលោតជាទម្រង់បែបនេះហើយបន្ទាប់មកទៀតនៅពេលបងប្អូនឃើញទម្រង់បែបនេះហើយយើងថតរួចអស់ហើយវាចូលមកដល់ទម្រង់កន្លែងនេះគឺឲ្យយើងធ្វើការបំពេញជាព័ត៌មានខ្លះដែលពាក់ព័ន្ធជាមួយយើង
បាទអញ្ចឹងកន្លែងនេះគេឲ្យយើងធ្វើការជ្រើសជាមួយរូបិយប័ណ្ណ account របស់យើងបាទអញ្ចឹងបើបងប្អូនចង់បង្កើតជាគណនីខ្មែរបងប្អូនជ្រើសកន្លែងពាក្យថា KHR នេះមកបើសិនបងប្អូនចង់បង្កើតជាដុល្លារបងប្អូនអាចចុចកន្លែងពាក្យថា USD បាទអញ្ចឹងបងប្អូនជ្រើសកន្លែងហ្នឹងទៅតែខ្ញុំចង់បង្កើតជាមួយដុល្លារបាទយើងចុចកន្លែងពាក្យថា USD បន្តមកទៀតប្រទេសកំណើតគឺ Valued Auto យើង Cambodia ហើយប្រាក់ចំណូលនេះបាទប្រចាំខែអញ្ចឹងបងប្អូនគ្រាន់ចុចលើវាមួយមកបន្ទាប់មកទៀតគឺវាលោតជាមួយទម្រង់បែបនេះបាទវាមានស្តូនដល់$100និង$101រហូតដល់$500មានន័យថាប្រាក់ខែរបស់យើងគឺចាប់ពី$100រហូតដល់$500ហើយមួយទៀតគឺចាប់ពី$0រហូតដល់$100អញ្ចឹងខ្ញុំសូមយក$0រហូតដល់$100ព្រោះប្រាក់ខែខ្ញុំអត់ច្រើនទេបាទចុចឡើងនឹងមកបន្តទៀតចុចពាក្យថាបញ្ជាក់បាទចុចលើពាក្យថាបញ្ជាក់អញ្ចឹងបងប្អូនឃើញឡើងនេះវាលោតឲ្យយើងតែម្ដងគឺ$0ចាប់ពី$100ហើយបន្តទៀតគឺគេឲ្យយើងធ្វើការជ្រើសជាមួយនឹងប្រទេសបាទសំទោសគឺទីក្រុងដែលយើងស្នាក់នៅអញ្ចឹងសូមធ្វើការជ្រើសរើសទីក្រុងភ្នំពេញហើយយើងចុចលើពាក្យថាបញ្ជាក់ហើយខណ្ឌចុចលើពាក្យថាខណ្ឌព្រែកភ្នៅព្រោះខ្ញុំនៅព្រែកភ្នៅហើយចុចលើពាក្យថាបញ្ជាក់ទៀតមកបាទអញ្ចឹងកន្លែងហ្នឹងនៅពេលបងប្អូនចង់បំពេញបងប្អូនចុចកន្លែងហ្នឹងមកបាទបងប្អូនចុចលើទីក្រុងឬខេត្តហ្នឹងគឺឲ្យយើងធ្វើការជ្រើសរើសហើយបើយើងនៅខេត្តយើងដាក់ខេត្តមកបាទបើយើងនៅទីក្រុងដាក់ទីក្រុងមកបន្តមកទៀតស្រុកហ្នឹងគឺយើងមើលតាមនឹងបងប្អូនចុចលើហ្នឹងទៅគឺគេឲ្យយើងធ្វើការជ្រើសរើសតែម្ដងអត់ពិបាកទេបងប្អូនអាចជ្រើសរើសទៅតាមទីតាំងដែលបងប្អូនស្នាក់នៅហើយសង្កាត់ដូចគ្នាអញ្ចឹងបាទសង្កាត់គឺសង្កាត់គេឲ្យយើងជ្រើសរើសដូចគ្នាអញ្ចឹងបងប្អូនគ្រាន់តែចុចលើតាមកន្លោងមួយមកគេឲ្យយើងធ្វើការជ្រើសរើសតែម្ដងហើយចំពោះភូមិប្រហែលជាគេពិបាកក្នុងការ search ចាប់អញ្ចឹងគេឲ្យយើងធ្វើការបំពេញអញ្ចឹងបងប្អូនអាចធ្វើការបំពេញបន្តិចមកដូចខ្ញុំនៅភូមិកប់ស្រូវតូចខ្ញុំសរសេរខ្លួនឯងតែម្ដងផ្ទះលេខផ្លូវលេខបើអត់មានទេមិនដាក់ក៏បានដែរអញ្ចឹងនៅពេលបងប្អូនធ្វើការបំពេញរួចអស់ហើយបងប្អូនជួយពាក្យថាជំហានបន្ទាប់បាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនអាចចុចពាក្យថាអូខេខ្ញុំរួចរាល់គឺគេឲ្យបងប្អូនទាំងអស់គ្នាធ្វើការបំពេញជាឈ្មោះបាទបង្កើតជាឈ្មោះមួយសម្រាប់យើងប្រើប្រាស់ជាមួយគណនីរបស់យើងចឹងឈ្មោះខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាប្រើប្រាស់ជាឈ្មោះពិតប្រាកដបាទអញ្ចឹងសម្រាប់ខ្ញុំដាក់ឈ្មោះពិតប្រាកដតែម្ដងជាឈ្មោះដែលត្រូវជាមួយតាក់ញ៉ាំបានរបស់ខ្ញុំព្រោះថាគណនីធនាគារយើងគួរតែដាក់ឈ្មោះពិតប្រាកដដើម្បីយើងងាយស្រួលនៅពេលមានបញ្ហាអីមួយគឺគេអាចងាយស្រួលដោះស្រាយយើងបានផងដែរបាទចឹងមកដល់កន្លែងនេះយើងដាក់ឈ្មោះពិតប្រាកដហើយបងប្អូនពេញឈ្មោះកន្លែងនេះហើយបងប្អូនដាក់ចុចលើពាក្យថាជំហានបន្ទាប់ខាងក្រោមបាទគឺគេនឹងឲ្យបងប្អូនទាំងគ្នាបង្កើតជាមួយលេខកូដសម្ងាត់ចំនួន6ខ្ទង់បាទអញ្ចឹងលេខកូដហ្នឹងដូចលេខកូដដែលយើងបង្កើតជាមួយធនាគារផ្សេងៗអញ្ចឹងជាទូទៅចំពោះលេខកូដគឺបងប្អូនអាចធ្វើការបង្កើតដោយខ្លួនឯងអញ្ចឹង6ខ្ទង់ហ្នឹងបងប្អូនដាក់អីក៏បានដែរបងប្អូនចង់ដាក់អីបានដែរសំខាន់ឲ្យបងប្អូនចាំលេខកូដ6ខ្ទង់អញ្ចឹងខ្ញុំសូមណែនាំបងប្អូនទាំងគ្នាយកប៊ិចមកកត់មួយទៅបាទយកឯកសារមកកត់ទុកមួយទៅឬក៏ដាក់ note ក្នុងទូរស័ព្ទណាមួយទៅដើម្បីយើងចាំអញ្ចឹងបងប្អូនដាក់មកលេខកូដ6ខ្ទង់ហ្នឹងលេខកូដហ្នឹងសូមបញ្ជាក់ភាសាទៀតគឺបង្កើតដោយខ្លួនឯងបងប្អូនចង់ដាក់លេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខទៅប៉ុន្តែសំខាន់លេខកូដហ្នឹងកុំឲ្យងាយស្រួលចាំពេកបាទព្រោះវាអាចពាក់ព័ន្ធជាមួយនឹងការ hack ចូល account របស់យើងអញ្ចឹងបងប្អូនចង់ដាក់អីក៏បានដែរនៅពេលបងប្អូនទាំងអស់គ្នាធ្វើការបំពេញលេខកូដចំនួន6ខ្ទង់នឹងហើយគេឲ្យយើងធ្វើការបំពេញ2ដងដើម្បីផ្ទៀងផ្ទាត់បាទបងប្អូនបំពេញ2ដងដូចគ្នាហើយគឺបងប្អូននឹងឃើញកន្លែងនេះគេដាក់ថាជោគជ័យបាទគេលោតពាក្យថា tick ធំមែនទែនហើយគេដាក់ថា print account បានបើកដោយជោគជ័យសូមស្វាគមន៍មកកាន់ print win បាទនេះគឺជាលេខគណនីលេខ account របស់ខ្ញុំអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថាចាប់ផ្ដើមសេវាធនាគារមកបាទបន្តមកទៀតគឺគេឲ្យបងប្អូនអាចចង់បើកបង្រៀន scan ដៃក៏បានឬក៏បងប្អូនចង់រំលងក៏បានដែរបាទអញ្ចឹងខ្ញុំសូមចូលឡើងពាក្យថាដំណើរការលើនេះតែម្ដងទៅ scan ដៃចាំពេលក្រោយបាទចាំម្ដងឡើយនេះបងប្អូនចុចលើពាក្យថាបន្ទាប់ហើយធនាគារនេះក៏វាសហការជាមួយបាគងបានផងដែរបាគងបងប្អូនចង់បាញ់លុយទៅធនាគារមួយណាក៏បានដែរចង់ AVA ចង់អីក៏បានក្នុងធនាគារស្រុកខ្មែរឲ្យតែពាក់ព័ន្ធជាមួយបាគងចង់បាញ់ទៅណាក៏បានដែរបាទចង់អត់ពិបាកទេនៅក្នុងការបាញ់លុយចុះបងប្អូនចុចពាក្យថាបន្ទាប់តាមគេណែនាំមកហើយយើងចុចពាក្យថាយល់ព្រមបន្តបន្តិចគឺបងប្អូននឹងឃើញហើយនេះគឺជាគណនីធនាគារថ្មីមួយដែលយើងបានធ្វើការកើតឥឡូវហ្នឹងខ្ញុំជឿថាបងប្អូនក៏ចង់ដឹងហើយការពីដើមវីដេអូខ្ញុំនិយាយថានៅពេលដែលយើងបង្កើតគឺយើងទទួលបានទឹកប្រាក់ចំនួន$5តែយើងអាចចូលទៅមើលវានៅកន្លែងណាបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងគណនីរបស់ខ្ញុំផ្ទាល់តែម្ដងបាទព្រោះថានេះគឺជាការ screenshot ដើម្បីធ្វើការបង្ហាញជូនបងប្អូនទេឥឡូវយើងចូលទៅមើលនៅក្នុងគណនីផ្ទាល់តែម្ដងអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាធ្វើការបង្កើតជាមួយគណនីឬក៏ account print bank $1ហើយបងប្អូនអាចចូលទៅមើលទឹកប្រាក់ឲ្យយើងទទួលបានចំនួន$5បាទអញ្ចឹងបងប្អូនចូលមកកន្លែងនេះយើងមិនមែនចូលមើលក្នុងគណនីណាយើងចូលមើលកន្លែងពាក្យថាបន្ថែមបងប្អូនចូលពាក្យថាបន្ថែមបន្តមកទៀតយើងធ្វើការ scan ដៃហើយខ្ញុំបានធ្វើការដាក់ scan ម្រាមដៃហើយបាទអញ្ចឹងបងប្អូននឹងឃើញចំនួន4ជម្រើសនេះបាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងគឺបងប្អូនអាចពាក់ព័ន្ធជាមួយបាគងក៏បានដែរអ
ចឹងដើម្បីមើលចំនួនទឹកប្រាក់យើងទទួលបានពី print bank បងប្អូនចូលមកឡាយពាក្យថារង្វាន់ print បន្ទាប់ទៅបងប្អូននឹងឃើញកន្លែងនេះបាទចឹងទឹកប្រាក់ចំនួន$5ហ្នឹងគឺវាស្មើជាមួយ500 point បាទ500 point ហើយទឹកប្រាក់នេះគឺយើងអាចយកមកបញ្ចូលកាតទូរស័ព្ទបានផងដែរបាទចឹងបងប្អូនអាចធ្វើការបញ្ចូលកាតទូរស័ព្ទបានគ្រប់ប្រព័ន្ធជាមួយនឹងរង្វាន់500 point នេះដែលយើងទទួលបាន500 point ហ្នឹងគឺ500ពិន្ទុគឺស្មើចំនួនទឹកប្រាក់$5បាទចឹងចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយព្រោះថាវាអត់មានច្រើនទេហើយសម្រាប់បងប្អូនដែលចង់ដឹងពីវិធីការបញ្ចូលកាតទូរស័ព្ទគឺខ្ញុំនឹងបង្ហាញបងប្អូននៅវីដេអូក្រោយព្រោះថាវីដេអូនេះវារៀងចំណាយពេលយូរបន្តិចហើយ10នាទីជាងហើយបាទចឹងខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយពី channel របស់ខ្ញុំសូមមេត្តាចុច like subscribe និងចុចនៅលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយពី channel របស់ខ្ញុំបាទចឹងសូមអរគុណសូមគោរពលា